សួស្តីលោកអ្នកនាងមានអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍រ៉េនកូជាទីគោរពរាប់អានខ្ញុំបាទអោកសឿមសូមជូនកម្មវិធីផ្សាយប្រចាំថ្ងៃសុក្រ4កើតខែភទ្របទឆ្នាំរកានុបស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី25ខែកក្កដាគឺសករាជ2017កម្មវិធីផ្សាយថ្ងៃនេះរួមមានព័ត៌មានជាតិព័ត៌មានអន្តរជាតិសេចក្តីរាយការណ៍អំពីសកម្មភាពនៅបរិយាកោនីតិជូនដំណឹងផ្សេងផ្សេងការអានពេត្រៃបៃដកនិងបတ်កម្មទីផ្សាយដោយជូននីតិចម្រៀងលំដាប់តទៅទៀតនេះក៏សូមលោកអ្នកទទួលព័ត៌មានរឿងជាតិនិងអន្តរជាតិរាយការណ៍ដោយនាងមានសម្បត្តិពីទីក្រុងភ្នំពេញចា៎នាងខ្ញុំសូមអរគុណនៅពេលនេះនាងខ្ញុំសូមជូនព័ត៌មានសំខាន់សំខាន់ប្រចាំថ្ងៃជាមុនសិនអនីអាយឆ្លើយតបចំពោះការសម្រេចរបស់រដ្ឋាភិបាលក្នុងការបិទការិយាល័យនៅភ្នំពេញលោកចនម៉ាខេនសមាជិកប្រតិភូអាមេរិកប្រតិកម្មចំពោះការបិទវិទ្យាស្ថានអនីអាយរបស់អាមេរិកម្ចាស់នៅខេមបូឌៀដេលីចង់មានជំនួបជាមួយមន្ត្រីពន្ធដារនិយាយអំពីរឿងទីពន្ធតុលាការថៃប្រកាសចេញនីការចាប់ខ្លួនលោកស្រីយីងឡាក់សង្ហបរិយបើកការស៊ើបអង្កេតលើក្រុមហ៊ុន2ដែលសង្ស័យធ្វើប្រតិបត្តិការជួយដល់កូរ៉េខាងជើងនិងខ្ញុំសូមជូនព័ត៌មានពុស្តា NDI ឆ្លើយតបចំពោះការសម្ដែងរបស់រដ្ឋាភិបាលក្នុងការបិទការិយាល័យនៅភ្នំពេញវិជាស្ថានប្រជាធិបតេយ្យ NDI បានសម្ដែងនៅក្តីខកចិត្តយ៉ាងខ្លាំងចំពោះការសម្ដែងរបស់ក្រសួងការបរទេសក្នុងការបិទការិយាល័យរបស់ខ្លួននៅភ្នំពេញលោក Kenneth Wagnick ប្រធានជាស្ថានជាតិប្រជាធិបតេយ្យ NDI បាននិយាយក្នុងប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃមុនសម្ដែងថាយើងមានការភ្ញាក់ផ្អើលនិងក្រៀមក្រំជាមួយនឹងការវិវត្តនេះអរិយៈពេល20ឆ្នាំនៅកម្ពុជាអង្គការ NDI បានធ្វើការជាមួយគ្រប់គណៈបណ្ឌិតនយោបាយធំធំរួមមានបកកណ្ដាលអំណាចនិងបកប្រឆាំងផងដែរយើងតែងតែផ្ដល់តម្លាភាពនៅក្នុងការងាររបស់យើងនិងបានព្យាយាមគ្រប់បែបយ៉ាងដើម្បីសម្របសម្រួលជាមួយច្បាប់នៅកម្ពុជាយើងមានសង្ឃឹមជឿជាក់ថារដ្ឋាភិបាលកម្ពុជានឹងពិនិត្យមើលការសម្រេចរបស់ខ្លួនឡើងវិញវិជាស្ថានជាតិប្រជាធិបតេយ្យបានធ្វើការជាមួយនឹងគណៈបណ្ឌិតនយោបាយនៅកម្ពុជាពលរដ្ឋកម្ពុជានិងអង្គការសង្គមស៊ីវិលដើម្បីគ្រប់គ្រងអភិបាលកិច្ចប្រកបដោយតម្លាភាពនិងចូលរួមផ្នែកនយោបាយដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញកម្ពុជាគ្រប់គណៈបកនយោបាយធំធំរួមទាំងបកការអំណាចផងដែរបានចូលរួមយ៉ាងសកម្មក្នុងការចូលរួមកម្មវិធីរបស់វិជាស្ថាន NDI
ដោយសហការជាមួយរដ្ឋាភិបាលកម្ពុជាកិច្ចការវិទ្យាស្ថាន NDI គឺមិនប្រកាន់គណបកនយោបាយណាមួយហើយរួមគ្នាអភិវឌ្ឍគណបកនយោបាយការជជែកតស៊ូមតិរវាងបេក្ខជននយោបាយនិងកិច្ចពិភាក្សាពហុបកចូលរួមពីសំណាក់ស្ត្រីភេទនិងកិច្ចប្រឹងប្រែងនានាដឹកនាំដោយពលរដ្ឋក្នុងការសង្កេតការបោះឆ្នោតវិទ្យាស្ថានជាតិ NDI បានបំពេញគ្រប់កាតព្វកិច្ចតាមផ្លូវច្បាប់ក្នុងការចុះបញ្ជីតាមរជ្ជក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាក្រសួងបានទទួលឯកសារចុះបញ្ជីរបស់វិទ្យាស្ថាន NDI កាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2016ក្រសួងមិនទាន់បានអនុម័តលើសំណើឯកសារនោះទេមាត្រាទី14នៃច្បាប់ស្តីពីអង្គការក្រៅរដ្ឋាភិបាលនៅកម្ពុជាតម្រូវឲ្យក្រសួងធ្វើការសម្រេចលើសំណើចុះបញ្ជីក្នុងរយៈពេល40ថ្ងៃធ្វើការអនុអាយមានអនុស្សរណៈយោគយល់ជាមួយនឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងធ្វើការដឹកជាប់ជាមួយនឹងគណៈកម្មាធិការមួយនេះសេចក្តីប្រកាសព័ត៌មានលម្អិតរបស់ NDI បន្តថាកម្មវិធីរបស់ NDI នៅកម្ពុជាត្រូវបានគ្រប់គ្រងដោយទីភ្នាក់ងារអាមេរិកសម្រាប់អភិវឌ្ឍអន្តរជាតិ USAID NDI សូមថ្លែងអំណរគុណដល់អង្គការមួយចំនួននៅកម្ពុជាដែលបង្ហាញការគ្រប់គ្រងការងាររបស់វិទ្យាស្ថានមួយនេះដល់ផ្ទាល់NDI គឺជាអង្គការមិនស្វែងរកប្រាក់ចំណេញនិងមិនប្រកាន់គណបកនយោបាយណាមួយដែលមានប្រតិបត្តិការទៅតាមបណ្ដាប្រទេសជា60ដើម្បីគ្រប់គ្រងនិងពង្រឹងប្រជាធិបតេយ្យនានាតាមរយៈការចូលរួមពីសំណាក់ពលរដ្ឋការបើកចំហនិងករណីភាពក្នុងជួររដ្ឋាភិបាលកម្ពុជាចន McKen សមាជិកប្រសិទ្ធភាពអាមេរិកបានប្រតិកម្មនឹងចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាមកលើអង្គការ NDI លោកចន McKen បានប្រកាសថាលោកមានការព្រួយបារម្ភនិងខកចិត្តចំពោះដំណឹងដែលរដ្ឋាភិបាលកម្ពុជាបានបញ្ជាឲ្យបុគ្គលិក NDI ចាកចេញពីកម្ពុជាអង្គការ NDI បានបដិញ្ញាជំរុញនីតិរដ្ឋនិងលើកកម្ពស់ប្រជាធិបតេយ្យនៅជុំវិញពិភពលោកអង្គការនេះធ្វើការងារសំខាន់សំខាន់នឹងមានតម្លៃក្នុងប្រទេសកម្ពុជាដើម្បីធានាសុចរិតភាពនៃដំណើរការបោះឆ្នោតទង្វើចុងក្រោយរបស់រដ្ឋាភិបាលកម្ពុជានេះគឺគ្រាន់តែជាយុទ្ធនាការដើម្បីបំបិតសម្លេងក្រុមអ្នកលើកកម្ពស់លទ្ធិប្រជាធិបតេយ្យជាជារំខានក្រុមអង្គការសង្គមស៊ីវិលនិងរដ្ឋបတ်ប្រព័ន្ធផ្សព្វផ្សាយក្នុងកិច្ចព្យាយាមរៀបរៀងដំណើរការប្រកបដោយយុត្តិធម៌និងបើកចំហក្នុងពេលបោះឆ្នោតថ្នាក់ជាតិដែលគ្រោងធ្វើឡើងនាឆ្នាំក្រោយលោកចនម៉ាខេនបានប្រកាសក្នុងសនសុនសាព័ត៌មាននៅឯអាមេរិកកាលពីថ្ងៃមុនសម័យថាតាមរយៈការបដិញ្ញអង្គការ NDI នេះគឺលោកហ៊ុនសែនកំពុងតែបង្ហាញច្បាស់ថាលោកហ៊ុនសែនខ្លាចសង្គមស៊ីវិលបើកចំហនឹងការពិភាក្សាដេញដោលគ្នាហើយលោកថែមទាំងមានបំណងប្រើប្រាស់ល្បិចកលបែបផ្ដាច់ការដើម្បីគៀបសង្កត់គេឯងការបិទគូឲ្យក្រៀមក្រំនោះគឺទង្វើទាំងនេះកាន់តែរីករាលដាលឡើងក្នុងពិភពលោកបើគ្មានអ្នកដឹកនាំដ៏ខ្លាំងក្នុងអាមេរិកពេលគ្មានការតាំងចិត្តរបស់អាមេរិកក្រុមអ្នកដឹកនាំផ្ដាច់ការលើពិភពលោកនឹងមានអារម្មណ៍កាន់តែបានចិត្តឡើងក្នុងការវាប្រហារលើក្រុមជំទាស់សកម្មជនសិទ្ធិមនុស្សនិងក្រុមអង្គការសង្គមស៊ីវិលរដ្ឋបាលរបស់លោកត្រាំចាំបាច់ត្រូវតែបញ្ជូនសារដ៏ខ្លាំងក្លាមួយថាអាមេរិកបដិញ្ញាលើកស្ទួយលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនិងនីតិរដ្ឋក្នុងប្រទេសកម្ពុជានិងពីពេញពិភពលោកប្រទេសកម្ពុជានឹងទទួលរងទណ្ឌកម្មពីអាមេរិកប្រទេសកម្ពុជាស្ថិតក្នុងចំណោមប្រទេសដែលអាមេរិកត្រូវបានដាក់ទណ្ឌកម្មប៉ុន្តែមិនបញ្ជាក់អំពីមូលហេតុនោះទេគ្រាន់តែដឹងថាទណ្ឌកម្មនេះធ្វើឡើងក្រៅពីកម្ពុជាបណ្ដាស្ថាន NDI សហរដ្ឋអាមេរិកអាចដាក់ទណ្ឌកម្មបន្ថែមដល់ប្រទេសចំនួន4ដែលមិនសហការជាមួយនឹងអាមេរិកក្នុងការទទួលយកពលរដ្ឋរបស់ខ្លួនដែលអាមេរិកគ្រោងនឹងបញ្ជូនចេញនេះបញ្ជាក់តាមការបញ្ជាក់របស់អ្នកនាំពាក្យក្រសួងសន្តិសុខមាតុភូមិអាមេរិកកាលពីថ្ងៃពុធមកនៅអាមេរិករដ្ឋមន្ត្រីស្តីទីសន្តិសុខមាតុភូមិបានផ្ញើលិខិតមួយទៅកាន់ក្រសួងការបរទេសកាលពីសប្តាហ៍មុនដែលកំណត់នៅប្រទេសចំនួន4ដែលអាចប្រឈមទៅនឹងកម្មថ្មីនេះអ្នកនាំពាក្យក្រសួងដដែលបានបដិសេធមិនពិភាក្សាអំពីការដាក់ទណ្ឌកម្មទាំងនេះឬក៏កំណត់ឈ្មោះប្រទេសទាំង4ដែលអាចប្រឈមនឹងការដាក់ទណ្ឌកម្មបន្ថែមទៀតទាំងនេះដែលក្នុងនោះមានទាំងការមិនផ្ដល់ទិដ្ឋាការធ្វើដំណើរដល់ពលរដ្ឋដែលមកពីប្រទេសទាំងនោះផងដែរ
ប៉ុន្តែសារព័ត៌មាន CNN បានដកស្រង់សម្ដីរបស់មន្ត្រីក្រសួងសន្តិសុខមាតុភូមិម្នាក់ដែលបាននិយាយកាលពីខែពុទ្ធមកនៅអាមេរិកថាប្រទេសទាំង4ដែលកំពុងស្ថិតក្នុងការពិចារណានោះគឺប្រទេសកម្ពុជាអេរីត្រេហ្គីណេនិងសៀរ៉ាលេអូនតាំងពីឆ្នាំ2000មករដ្ឋាភិបាលអាមេរិកបានដាក់ទណ្ឌកម្មមកលើប្រទេសចំនួន2គឺប្រទេសហ្គីណេនិងប្រទេសកូមប៊ីដោយឈប់ផ្ដល់ទិដ្ឋាការមន្ត្រីរដ្ឋាភិបាលនិងក្រុមគ្រួសាររបស់ពួកគេមួយចំនួនសូមយកមកចាប់អារម្មណ៍ព័ត៌មានអន្តរជាតិវិញទីបំផុតតុលាការថៃនៅថ្ងៃសុក្រនេះបានសម្រេចចេញវិក្កាចាប់ខ្លួនអ្នកស្រីយីងលអតីតនាយករដ្ឋមន្ត្រីថៃក៏ប៉ុន្តែបាយជាពន្យាពេលការប្រកាសសាក្រមទៅលើការចាត់ប្រកាន់ប្រឆាំងនឹងលោកស្រីចំពោះការធ្វើប្រហារក្នុងកម្មវិធីជួយទិញស្រូវពីកសិករទៅដល់ថ្ងៃទី27ខែកញ្ញាវិញលោកស្រីយីងលនឹងជាប់ពន្ធនាគារ10ឆ្នាំប្រសិនបើតុលាការសម្រេចមិននោះនេះបញ្ជាក់តាមការផ្សាយរបស់សារព័ត៌មាន BBC នាថ្ងៃនេះរដ្ឋាភិបាលយោធាថៃបច្ចុប្បន្នបានចាត់ប្រកាសលោកស្រីជីងលាក់ថាបានធ្វើឲ្យខាតបង់ថវិការដ្ឋដល់ទៅ 8,000 លានដុល្លារដោយសារតែកម្មវិធីប្រម៉ូទីងស្រូវពីកសិករថៃក្នុងតម្លៃថ្លៃក៏ប៉ុន្តែអ្នកស្រីជីងលាក់បានបដិសេធការចោទទាំងឡាយដោយអះអាងថាវាគ្រាន់តែជាចេតនានយោបាយចង់ធ្វើបាបលោកស្រីតែប៉ុណ្ណោះដែលឡែកនឹងមុនការប្រកាសសាករបស់នេះផងដែរក្រុមអ្នកគាំទ្រលោកស្រីយីងលាក់បានធ្វើការតវ៉ាមុខតុលាការកំពូលគណៈប៉ូលីស 4,000 នាក់ត្រូវបានដាក់ពង្រាយទោះបីជាអ្នកស្រីបានអំពាវនាវឲ្យអ្នកគាំទ្ររបស់ខ្លួនកុំប្រមូលផ្តុំគ្នាឬក៏ធ្វើដំណើរទៅកាន់ទីក្រុងបាងកកដើម្បីតវ៉ាក៏ដោយលោកស្រីយីងលាក់បានជាប់ឈ្មោះខ្លាំងជានាយករដ្ឋមន្ត្រីថៃដំបូងគេបង្អស់នៅក្នុងប្រទេសថៃកាលពីឆ្នាំ2011តែលោកស្រីត្រូវបានរដ្ឋាភិបាលយុធាបច្ចុប្បន្នធ្វើរដ្ឋប្រហារទម្លាក់ចេញពីតំណែងកាលពីខែឧសភាឆ្នាំ2014សង្ហបុរីបើការស៊ើបអង្កេតលើក្រុមហ៊ុន2ដែលសង្ស័យធ្វើបាតុបត្តិការជួយដល់កូរ៉េខាងជើងទូរទស្សន៍ Channel New Asia បានជប់ផ្សាយនៅថ្ងៃនេះថារដ្ឋាភិបាលសង្ហបុរីបានធ្វើការកត់សម្គាល់ចំពោះគម្រោងក្នុងការដាក់ទណ្ឌកម្មដល់ក្រុមហ៊ុនចំនួន2មុនក្រុមហ៊ុនទាំងពីរនេះផ្ដល់ការដាក់ពីនៃក្រសួង MFA បានដឹងថាការឆ្លើយតបទៅនឹងការចោទសួររបស់ទូតជនញូអេសៀថារដ្ឋាភិបាលបានបើកការស៊ើបអង្កេតទៅលើបញ្ហានេះរដ្ឋាភិបាលសង្ហបុរីនៅតែបន្តពេញទំហឹងក្នុងនាមជាភារកិច្ចរបស់ខ្លួនដែលស្ថិតក្រោមការសម្រេចរបស់ក្រុមប្រឹក្សាអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិមិនអនុញ្ញាតឲ្យផ្ដល់ប្រព័ន្ធហិរញ្ញវត្ថុរបស់យើងកើតមានរឿងអាម៉ាស់ដែលធ្វើសកម្មភាពខុសឆ្គងបានឡើយលោកក្រាមនឹងជួបជាមួយនាយករដ្ឋមន្ត្រីម៉ាឡេស៊ីនាខែកញ្ញានៅក្នុងប្រកាសព័ត៌មានបានបន្ថែមថាការជួបគ្នានៅចំពេលការប្រារព្ធពិធី60ឆ្នាំនៃទំនាក់ទំនងទ្វេភាគីរវាងម៉ាឡេស៊ីនិងអាមេរិកនៅក្នុងប្រកាសព័ត៌មានបញ្ជាក់ថាលោកត្រាំកំពុងរងចាំដល់ថ្ងៃនៃការប្រារព្ធពិធី60ឆ្នាំនៃទំនាក់ទំនងការទូតរវាងប្រទេសទាំងពីរនិងភាសា2រឿងផ្សេងៗដើម្បីពង្រឹងមិត្តភាពនិងបង្កើនកិច្ចប្រតិបត្តិការនៅក្នុងតំបន់ជាមួយប្រទេសនៅអាស៊ីអាគ្នេយ៍ជាមួយនឹងអាមេរិកសម្រាប់ព័ត៌មានជាតិព័ត៌មានអន្តរជាតិពេលនេះបានឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំមានសម្បត្តិសូមអរគុណសូមជម្រាបលាបាទលោកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានជាបាទសូមធ្វើគុណបទវចនៈថាមួយបន្តិចទៅចោះថាតើវិកម្មក្រៃតែប្រទេសកម្ពុជាមិនដែលត្រូវគ្នាជាមួយសហរដ្ឋអាមេរិកសោះតាំងពីការដឹកនាំរបស់សម្តេចជានុមកកូនចៅរបស់គាត់ខាងក្រោយនេះក៏ធ្វើដំណើរទៅតាមគន្លងតែមួយគឺទៅរកតែពួកកុម្មុយនីសពីព្រោះគេចង់ក្តាប់អំណាចផ្ដាច់ការមួយជីវិតមួយជីវាំងតែចំពោះប្រជារាវិញវាទទួលរងគ្រោះជានិច្ចកាលបាទមិនដែលមានស្រាកស្រានឡើយដោយលោកអ្នកឃើញស្រាប់ហើយគឺថាអ្នកមានអ្នកក្រុមអ្នកដឹកនាំគេចេះថាមានទៅអ្នកក្រចេះថាក្រទៅបាទគឺថាវាខុសឆ្គងពីអ្វីដែលរាជខ្មែរចង់បានរាជខ្មែរបើតាមខ្ញុំនឹកស្មានទៅគឺចង់បានអាមេរិកមិនមែនចង់បានចិនទេប៉ុន្តែអ្នកដឹកនាំនាំទៅចិនគ្នាមិនដឹងធ្វើម៉េចឬមិនរួចចាំមើលបើសិនណាជាមានការក្រុមក្រាំងអីបើមានអ្នកសុំទៅចិនទេក
miền tế miền tế này xong mà mình nơi bờ tế sẽ lấy tế bà hà ni hơi mấy cơ dương nơi tế sẽ chế rừng rú bà căn dò cặp kê ria thơ rô công ní ní miền thuê đồng ná tế cắn tâm lạc ca là đá ca xa máy châm nón châm đá chia nụ tế rai bà nằm bông cắt ní cắn nụ cắn ní cắn nụ ta viên hình hai chiên tế đó ca bà đạch tu đôi giá rõ đàm rây rử tế châm bà kết ta bà hai chiên hình hai bảo viên hình ái có bà tì dưỡng có việc cắm bê thân ý tỏ từ tiết hai ni hai bàn chìa lục nè để lục si miền bàn thu thiên nó không bà chun con cháu chanh một cao và con cháu một cao ấy mình đã chẳng từ bình tìm lời dưỡng có khoa nè chai mà nè chai chai chán nơi làm rê chai riêng chai chán nơi bà răng riêng chai chán nơi Canada hẹn miền thần lọc thì chui thuê cá bà thị chết bình tế bà bì bro tàu vừa mình kết cả một nơi sau kê nâng vừa miền sẽ đấy tàu vinh nếp bình tranh bị chia na mối tàu bà bà thầm bình bá bà thầm bình bá có mình prom chưa thiết hãy mà lỡ kì gọi thuê cá nơi kì để riêng chai gọi thuê cá nơi để riêng chai đi hỏi chai cắm rồi bó bà thị Campuchia dương បាទលោកអ្នកនាងមានតែស្ដាប់ជាទីគោរពរាប់អានតទៅនេះខ្ញុំបាទសូមធ្វើសេចក្តីរាយការណ៍ជាដំបូងនេះសូមជម្រាបថាពិធីកិច្ចដល់លំមុខពិធីកិច្ចជួបជុំគ្នានៅមុនរដូវរងាហើយនឹងពិធីកិច្ចបុណ្យឆ្លងស្ពានបណ្ដោះអាសន្ននៅស្ពារែងកោយើងនឹងធ្វើនៅថ្ងៃសៅរ៍ទី2ខែកញ្ញាថ្ងៃទី3ខែកញ្ញាឆ្នាំ2017ខាងមុខនេះក្នុងកម្មវិធីនេះមានពិធីកិច្ចពុទ្ធសាសនានមស្ការប្រាថ្នាត្រៃសូមសិលចម្រើនព្រះបរិត្តរបាទវិបត្តិដាបានស្គាល់បាទហើយក៏នឹងពិធីឆ្លងស្ពានកាត់សេបូបើកឡានឆ្លងស្ពានបើកតាទើឆ្លងស្ពានជានិមិត្តរូបនៃការសម្រេចជោគជ័យនៃព្រះគោរបស់យើងមហាដសរានេះសូមអញ្ជើញចូលរួមដើម្បីនឹងជួយឧបត្ថម្ភគាំទ្របច្ច័យដែលចុងក្រោយនេះត្រូវអស់ $5,700 ដុល្លារបូកទាំងលូដែលទិញពីលេខមុន17,000ត្រូវជា23,700ដុល្លារបាទដូច្នេះត្រូវការបច្ច័យ5,700ដុល្លារនេះដើម្បីសងទៅម្ចាស់ដែលគេណែសាងសង់ស្ពាននេះបាទពីព្រោះលុយរបស់យើងវាមិនអាចនឹងធ្វើអីកើតទេ1,300ទិញតែដីទិញតែធ្វើតែផ្ទះធ្វើទីស្នាក់ការវិញហ្នឹងវាអស់ថាហើយបាទហើយនេះសូមមេត្តាជ្រាបយើងត្រូវការជំនួយគ្រប់គ្រងតទៅទៀតបាទអាស្រ័យហើយនេះសូមលោកអ្នកអញ្ជើញមកចូលរួមកុំបីអខានសូមទានខន្តីបៃតងពេលវេលាខ្លីព្រោះតារួមចាំការធ្វើស្ពានដើម្បីនឹងចេញកម្មវិធីនេះដល់យើងធ្វើបានទើបតែធ្វើស្រើបតែរាំងវាមិនរាំងទៀតហើយរាំងប្រមាណថ្ងៃក៏ចាប់ធ្វើតែកំពុងតែធ្វើភ្លៀងមករាល់ថ្ងៃទៀតដូចជាថ្ងៃសប្តាហ៍នេះក៏ភ្លៀងមកទៀតហើយបើអត់ដូចជាថ្ងៃប្រហែលនេះក៏ភ្លៀងមកទៀតភ្លៀងហើយភ្លៀងទៀតភ្លៀងទៅពេលយប់បាទបាទការសាងសង់ស្ពានបានសម្រេចហើយគឺបាទក៏មើលទៅថាចាំបើយើងធ្វើស្ពានហើយហើយដីម្ខាងនៅសតតែព្រៃហ្នឹងប៉ុន្តែព្រៃហ្នឹងវាព្រៃឈើតូចតូចទេអាព្រៃដើមឈើធំកាប់ហើយបើនៅស្ដុកមើលទៅអីមិនឃើញយើងធ្វើស្ពានដើម្បីទៅឆ្លងទៅដីម្ខាងចាំបើអត់មានផ្លូវអត់មានអីយើងឆ្លងទៅធ្វើអីហើយនេះហើយបានជាខ្ញុំបាទសម្រេចចិត្តថាឲ្យគេជួសផ្លូវបន្តទៅទៀតពីព្រោះថាទី1យើងធ្វើស្ពានរួចហើយហើយនឹងបើកឆ្លងទៅក៏មិននឹងឆ្លងទៅធ្វើអីហើយដើម្បីឲ្យបានទលំទលាបន្តិចត្រូវទៅធ្វើផ្លូវកាត់ចំកណ្ដាលនៃទី2ហ្នឹងឲ្យបានដល់ទៅផ្លូវកស៊ូហ្នឹងទើបវាសំរុំហើយវាយើងអាចបើកឡានទៅនេះទៅនោះជាហើយក៏យើងក៏នឹងបានទៅធ្វើដីដាំដំណាំមកខាងទីនោះដែលមានប្រហែលជា3អេកឺទីនោះដែលមានដែលវាមានតែស្មៅយើងត្រូវដាំម្លឹកដាំសណ្ដែកដីម្ដងហើយប៉ុន្តែឥឡូវវាអត់មានផ្លូវពិបាកវាងទៅបានយើងជួបធ្វើតែបើយើងមានផ្លូវទៅយើងអាចទៅដាំដំណាំនៅកន្លែងនោះបានទៀតបាទនេះជាការបើកទលំទលាយដើម្បី
និងធ្វើដំណើរចូលនៅក្នុងដីរបស់យើងបាទអាស្រ័យនេះខ្ញុំបាទក៏បានគិតគ្នាពិចារណាថាអ្នកណាដែលចេញលុយចេញកាក់ធ្វើផ្លូវនឹងអ្នកនឹងនឹងបានឈ្មោះផ្លូវបាទឥឡូវនេះមិនទាន់ដឹងអ្នកណាចេញលុយចេញកាក់ទេប៉ុន្តែខ្ញុំបាទប្រែជាអ្នកចេញមុនហើយព្រោះជាអ្នកឲ្យគេធ្វើបាទរឿងធ្វើផ្លូវនេះបើលោកញោមពេញចិត្តក៏វាមិនអីណាហើយយើងដល់ដើមឈើបដោះទៅវិញទៅក៏វាចិត្តហើយបាទមិនពិបាកហើយជំទាស់មិនពិបាកអីទេបាទគឺតើអ្នកធ្វើឲ្យឆ្លាស់ឆ្លុំបានមួយរយៈពេលហើយមកជំរាបហើយជំរាបទៀតថាផ្លូវនេះបើលោកអ្នកបានធ្វើតាំងពីដើមទីរហូតដល់ក្រាលគ្រូចាក់កស៊ូនៅនឹងបានត្រូវបានឈ្មោះផ្លូវនោះបាទដាក់ឈ្មោះផ្លូវរបស់លោកអ្នកដែលកសាងនឹងបាទនេះជាមធ្យោបាយដើម្បីជួយឲ្យបានរីកចម្រើនចម្រើនថវិកាគឺជួយដល់ប្រេងកូយើងដែលបង្ហាញនូវភាពសាមគ្គីបង្ហាញនូវភាពស្នេហាអភិរក្សនិយមថែរក្សាទំនៀមទម្លាប់ថែរក្សាសង្គមខ្មែរយើងឲ្យគង់វង្សមូលត្រកូលគ្នាបាទនេះជាមធ្យោបាយមួយមិនថាមធ្យោបាយនេះទៅរួចទេឬយើងក៏រកមធ្យោបាយផ្សេងផ្សេងទៀតបាទដូចខ្ញុំបានជម្រាបហើយគឺថាស្ពានរបស់យើងបានរួចស្រេចបាយហើយអាចបើកឡានបើកត្រាក់ទ័រឆ្លងទៅបានប៉ុន្តែឆ្លងទៅបានតាមផុតតានោះទៅទៀតរួចក៏មិនឹងឆ្លងទៅដែរបាទឥឡូវបានខ្ញុំបានឲ្យជួបព្រះបន្តទៀតបន្តិចទៀតចុះបាទសូមទានកន្តីពេលទៅមេត្តាជួយតំណងបំរុងយើងខ្ញុំតរទៀតបាទដើម្បីជាសាស័យសូមលោកអ្នកចូលមើល Facebook មករៀងកូននរករៃណានោះលោកអ្នកនឹងឃើញរូបភាពជាក់ស្ដែងនៅសហគមន៍រែងកូដែលបានធ្វើការមកហើយនេះសូមអរគុណសូមជម្រាបលាខ្ញុំបាទអោកសឿមរាយការណ៍ពីរែងកូរ៉ូឡែននរករៃណាសហរដ្ឋអាមេរិក